ដាណេតខ្ញុំកណេសសពថ្ងៃពិបាកចិត្តកូនធ្វើបាបហើយជាតិមុនតើខ្ញុំជាពាក់អីទៅមិនដឹងទេអានោះជាតិមុនណាតែរសជាតិណាវាដោះជាតិនឹងយើងចង់ទៅទូទាត់មួយជាតិមុនបានទេដូចអាត្មានឹងត្អូនដែរត្អូនមានរឿងត្អូនដែរឥឡូវនឹងអាត្មាត្អូនថាអាត្មាកាលពីមុនមិនដឹងធ្វើកម្មអីបានមិនបានកំពស់1ម៉ែត្រ8អង្គេឲ្យទៅជាតារាច័ន្ទចៅទៅអត់ជាយករឿងទៅរឿងអន់ចិត្តបើយើងតែមិនព្រមវាអន់ចិត្តគ្រប់តែរឿងហើយម្យ៉ាងទៀតភាកច្រើនតែយើងចេញមកអញ្ចឹងថ្មមិនថាយ៉ាងម៉េចទេបើសែបគប់ត្រូវអាចមានពលឺតែតើសែបគប់អត់ត្រូវអស់លុយច្រើនច្រើនទៀតឡាបើយើងសង្ស័យទៅជាតិមុនវាខ្វះបុណ្យចឹងទៅអាចទៅរយនេះឯណោះរលើករាសីមិនឲ្យវាខ្ពងខ្ពស់ឲ្យវាតដែតអីចេះចោះទៅលោវារាសីខ្ពស់ទៅនិយាយទៅកូនវាស្ដាប់អីចេះចោះទៀតឡាបើគ្មានទេណាម្ចាស់សំណួរថាអតីតកាលវាជារឿងអតីតកាលកុំយកបោកជាមួយនឹងបច្ចុប្បន្នហ្នឹងហើយតាមពុតវាអត់មានខណិចគ្នាអីបន្តិចទេទោះបីវាធ្លាប់មានក៏ដោយវាអត់មានខណិចគ្នាអីបន្តិចទេណាទាំងដែលយើងក៏ភ្លេចអស់ហើយអត់មានចាំអីទេហើយក៏គ្មាននរណាម្នាក់ចាំរឿងរបស់យើងដែរអញ្ចឹង let it be អានឹងអតីតកាលនឹងវាស្អីក៏ស្អីទៅចង់មកពីប្រអិនក៏មកទៅចង់មកពីនរកក៏មកទៅចង់មកពីណាក៏មកទៅប៉ុន្តែរឿងដែលត្រូវដោះស្រាយគឺរឿងរាល់ថ្ងៃហ្នឹងអញ្ចឹងណាហ្នឹងហើយបើយើងពីមុនធ្លាប់តែស្ដាច់មែនជួនកាលដឹងជាតិទៅពីមុនអញស្ដាច់មិនពិបាកចឹងសោះតណាគេបំរើអីចេះចោះឥឡូវមកកើតអត់ស្ដាច់ធ្វើការងារខ្លួនឯងពិបាកណាឃើញទេវាមានយកស្អីសបាយចិត្តពីស្ដាច់នឹងមកស្ដាយតាហ្នឹងឯងស្ដាយតាអាបាត់ហើយណាស្ដាយតាអាបាត់ហ្នឹង No let it be let it go មិនក៏មិនទៅបច្ចុប្បន្នហ្នឹងទោះបីអតីតកាលយើងសាងអីក៏វាអីទៅព្រោះវាកែអត់កើតកែអត់កើតជាងវាមានតែសិក្សាអំពីដំណើរជីវិតហ្នឹងទទួលស្គាល់ការពិតហើយដើរទៅទៀតរឿងវិធ័យរបស់យើងហ្នឹងចឹងដូចជិះកង់ចឹងអែនស្តែនក៏ថាដំណើរជីវិតរបស់មនុស្សដូចជិះកង់ចឹងតែឈប់ដួលតែលែងប្រឹងដួលណាប៉ុន្តែហ្នឹងត្រឹមតែដួលទេបើអាត្មាធ្លាប់លើកឧទាហរណ៍ពីមុនហ្នឹងអាត្មាថាដំណើរជីវិតរបស់យើងដូចអំទូកបច្ច្រាសខ្សែទឹកពេលយើងឈប់អំមិនមែននៅដដែលមិនមែនដួលនៅនឹងមិនមែនត្រឹមតែលិចនៅនឹងវាថយក្រោយទៀតវាអន់ជាងមុនទៀតវាថយក្រោយទៀតដួលក្លាប់កັບខ្នាមកក្រោយជីវិតអញ្ចឹងឯងវាមិនសំខាន់តើតើយើងអុំពីចង្អាយមកនឹងឆ្លងកាត់ជ្រោះប្រមាណអង្វែងផ្លូវប៉ុណាអត់សំខាន់ទេអានឹងសំខាន់រួផ្លូវឲ្យត្រូវទៅមុខទៀតអង្វែងមកហើយនឹងអង្វែងចាស់អត់អីទេឲ្យតែឡូវមិនតាន់ស្លាប់ចឹងត្រូវទៅរកផ្លូវត្រូវដើម្បីទៅរកកោដៅដែលយើងចង់ទៅនោះកុំនៅស្ដាយទៅអូយអញបើកុំតែខុសផ្លូវកុំអីមិនវែងយូរចឹងអូអានឹងហើយសំខាន់ឥឡូវនេះត្រូវធ្វើអីត្រូវរៀនអីទៅមុខទៀតចឹងណាឃើញទេខ្សែជីវិតរបស់យើងដូចគ្នាចឹងសូម្បីតែយើងពេលយើងងូតទឹកក្នុងស្ទឹងយើងអត់ដែលបានងូតទឹក
ដែលទឹកហូរអាទឹកស្ទឹងហូរឬក៏យើងនឹកមុតទឹកអា shower អាទឹកការឈូកដែលយើងងូតតែអត់មានត្រង់យកមកងូតវិញណាតើជីវិតយើងអញ្ចឹងអញ្ចឹងទឹកដែលវាមកប៉ះយើងហើយវាហូរទៅបាត់ហើយទៅចូលក្នុងលូបាត់ហើយវាមិនសំខាន់ថាយើងប្រើទឹកអស់ច្រើនអស់តិចអស់លុយច្រើនទឹកនឹងទៅហើយតើនៅរំអុកស្ដាយអានឹងអត់ប្រយោជន៍ទេបានតើកើតទុកមួមងអត់អំពើសំខាន់យើងដឹងថ្មីថាអូបបើកខ្លាំងពេកវាអស់ទឹកច្រើនអញ្ចឹងលើក្រោយយើងទៅសន្សំចៃសន្សំចៃជាមួយទឹកណាមិនមែនសន្សំសន្សំជាមួយនឹងអាទឹកដែលវាអស់ហើយនឹងទេ no បាត់ក៏ប៉ុន្តែវាគ្រាន់តែជាបាត់ពិសោធន៍អូតែយើងបើកខ្លាំងពេកអញ្ចឹងទៅវាអស់ទឹកអត់អំពើយើងបើកល្មមក៏វាងូតបានដែរតែយើងត្រូវ enjoy ត្រូវរីករាយជាមួយនឹងទឹកដែលមកថ្មីមិនមែនទឹកដែលអស់ហើយទេអញ្ចឹងអាជាតិមុននឹងស្អីក៏ស្អីទៅចង់ស្អីក៏ស្អីទៅចង់ធ្លាប់សម្រាប់ម៉ែក៏សម្រាប់ទឹកចង់ធ្លាប់សម្រាប់យកក៏សម្រាប់ទឹកអានឹងវាហួសហើយដូចទឹកអញ្ចឹងវាចូលទៅក្នុងលូហើយវាទៅហើយអត់មានជារឿងអីដែលយើងទៅស្ដាយវាកើតទេអត់ទេតែវាបានជាមេរៀនគ្រាន់តែបានជាមេរៀនតែបើពីមុនធ្វើមិនត្រូវឥឡូវធ្វើឲ្យត្រូវអញ្ចឹងបានអាត្មាមើលមនុស្សយើងអត់ចេះយកអាបត់ពិសោធន៍ដែលកន្លងហើយយកមកធ្វើជាមេរៀនឯអ្នកខ្លះអត់ចេះច្នៃហ្មងអត់ចេះច្នៃបើថាទទួលឥទ្ធិពលអាក្រក់ពីគេទទួលមកទាំងអស់ហ្មងអត់មានកែច្នៃថាអានឹងវាមិនល្អកុំធ្វើតាមអីអត់អាត្មាខ្លួនឯងមួយនិយាយមួយក្មេងម្នាក់ថ្ងៃមិញមកនិយាយរឿងនឹងប្រាប់គាត់ជួនកាលយើងគិតថានឹងត្រូវតែរឿងខុសសោះយើងទៅគិតថាត្រូវមកអាកណ្ណនោះក្មេងមែនតើអាត្មានោះចាំធម្មតាញោមប្រុសញោមស្រីគាត់បង្រៀនតាំងពីក្មេងមកឲ្យពេលហូបបាយពិសាបាយជាមួយចាស់ទុំហ្នឹងយើងបត់ជើងអង្គុយបត់ជើងយ៉ាងហ្នឹងជាការគោរពចាស់ទុំហើយចេះឡើងថ្នាក់អញ្ចឹងមកណាជាសុជីវធម៌ក្នុងការរស់នៅមួយចាស់ហើយស្រាប់តែអាត្មាមិនងាយឯងមិនងាយទៅហូបបាយទៀតគេប៉ុន្តែជាមរួចដោយសារទូរៀននៅឆ្ងាយមានផ្ទះអ៊ំសាច់ឆ្ងាយទៅហូបបាយផ្ទះគាត់ម្ដងខុសពីផ្ទះដែលអាត្មានៅរាល់ថ្ងៃហ្នឹងទៅទៅហូបបាយផ្ទះគាត់នឹកឃើញការកូនគេទៅលេងផ្ទះឯងកូនអ្នកផ្សេងឯងគេទៅដល់គេអង្គុយប្រឈរជង្គង់ចេះហូបបាយយើងគិតថាធ្វើឲ្យត្រូវអូភញើសង្ស័យគេអង្គុយចឹងឯងនេះធ្លាប់តែបត់ជើងហូបយ៉ាងល្អតាំងពីយូរមកហើយអត់ខ្ញុំធ្វើចឹងតែអង្គុយប្រឈរជង្គង់ហូបចឹងដល់ហើយទៅចុំអញឈួតទេកូនគេសើបត់ជើងហ៎ឯងប្រឈរជង្គង់តែម្នាក់ឯងអញ្ចឹងបានថ្មរីហ្វ្លិចមកវិញថាអូមានពេលខ្លះអាការដែលយើងគិតថាត្រូវនោះវាអត់ត្រូវទេហើយជួនកាលយើងទទួលឥទ្ធិពលមកពីគេនឹងយកមកទាំងអស់អត់យកមកឆ្នៃឧទាហរណ៍គេនិយាយថាអីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់អ្នកខ្លះឪពុកម្ដាយនឹងជេរបចោកូនណាកូននោះអត់ចេះឆ្នៃអានឹងឯងជេរបន្តដល់មានកូនជេរបន្តទៀតជេរបន្តទៀតអត់ចេះឆ្នៃអញ្ចឹងបានអាត្មានៅតែកោតគំនិតលោកឪពុករបស់អាត្មាគាត់មិនមែនរឿងខ្ពងខ្ពស់គាត់មិនកើតនៅក្នុងតកូលខ្ពងខ្ពស់ជាតកូលអ្នកស្រែហើយជីតាអាត្មានឹងប្រកែកជេរទៀតតែស្វឹងជេរតែសានតែសានហ្នឹងហើយពេលគាត់ពេញកន្លោះអីតែគាត់ចង់បដៅកូនអាស្ងាត់ស្ងាត់អត់បដៅទេឲ្យតែមានកំមុំកំមុំមកជេរមកជេរហើយញោមថាអឺចង់ជេរចង់ស្ដីចាំគេទៅបាត់អស់ហើយផ្ទះគាត់មានអាស្រះទឹកស្រីស្រីមរេទឹកហ្នឹងគាត់ខ្មាស់គេថាប៉ុណ្ណឹងគាត់ជេរកាន់តែខាងអើអញ្ជេរហើយអញ្ចឹងឲ្យហែងវាចេះខ្មាស់គេឲ្យឈប់ធ្វើគាត់យកអាបាត់ពិសោធន៍ហ្នឹងថា completely wrong គាត់ថាអានឹងខុសតើទេនៅពេលដែលអញមានកូនអញអត់បដៅកូនអញអញ្ចឹងទេ
ចឹងបានអាត្មាតាំងពីក្មេងដល់ធំរហូតមកបួសទៀតដែលលឺញោមប្រុសប្រចោអាត្មាម៉ាត់ទេអត់ទេអត់ត្មងកាន់តែមានរឿងធំក៏កាន់តែញញឹមហើយតែញញឹមមានរឿងអត់មានទៅប្រចោដូចអីទេគាត់ដូរចេញមកហើយគាត់រស់នៅក្នុងសង្គមគឺវ័យប្រពន្ធគឺប្រចោប្រពន្ធហើយគាត់តាំងចិត្តទៀតតែអញយកប្រពន្ធបើសិនជាលើកដៃវ័យប្រពន្ធតែម្ដាយប្រចោប្រពន្ធតែមួយម៉ាត់ដឹងយកគ្នាទៀតធ្វើអីទេព្រោះការស្រឡាញ់យើងថ្នាក់យើងថ្នមនឹងហើយដល់ប្រចោហើយនឹងអោបគ្នាទៀតមិនគាត់ថាអញ្ចឹងអានឹងពាក្យគាត់គាត់ថាតែប្រចោមាត់រាល់ថ្ងៃនឹងអោបគ្នាមិនហើយបើវ័យឲ្យស្លាកស្នាមហីមិនដឹងទៅមិនទេកុំយកគ្នាទៀតទេគាត់ធ្វើបាន commitment របស់គាត់គាត់ធ្វើបានមិនមែនទ្រាំទេដោយការគាត់យល់ហើយគាត់ឆ្លាតក្នុងការអប់រំកូនអីអីចឹងមានវិធីសាស្ត្រនៅផ្ទះចំណុះសិនអ្នកផឹកហើយវ័យកូននឹងធៀងថ្នោតក៏មានដែរខំប្រពន្ធបាច់យកបឋមគប់ក៏វែងប្រពន្ធក៏មានដែរហើយនៅក្រោមផ្ទះឃើញអ្នកផ្ទះជិតខាងចឹងគាត់សម្អាតលេងចឹងតើអូនណាមើលមិនដែរបើបានឪពុកអញ្ចឹងគាត់ថាណូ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 ហើយបានគាត់ថារឿងអញ្ចឹងអញ្ចឹងអូវចេះទាំងអស់អាបចោអញ្ចឹងក៏អូវចេះអញ្ចឹងឲ្យអូវខ្លាចជាមនុស្សអញ្ចឹងអត់អត់ទេអត់ទេសុខចិត្តឲ្យវ័យចុះទេអាវ័យទៅថ្ងៃហ្នឹងអូវក៏វ័យដែរប៉ុន្តែអាវ័យនឹងធៀងថ្នោតឲ្យគេដឹងអញ្ចឹងក៏អូវចេះទៀតទេអត់ទេអាហ្នឹងក៏អត់ដែរខុសត្រូវអីនិយាយស្ងាត់ស្ងាត់ចាស់ហ្នឹងថាអាហ្នឹងវាស្រេចលើកូនដែរបើកូនចង់បានឪពុកបែបហ្នឹងអូវតាមសំណុំព្រោះបានប៉ុន្តែបើកូននិយាយស្ដាប់គ្នាបានពុកមិនអោយអាហ្វមឪពុកបែបហ្នឹងទៅកូនទេឃើញទេអញ្ចឹងពាក្យថាមេរៀនតែយើងអាច copy ពីស្អីដែលនៅជុំវិញខ្លួនមិនមែនទាល់តែល្អអាអាក្រក់ហ្នឹងក៏ជាមេរៀនដ៏ល្អដែរដែលយើងមិនធ្វើតាមវាដែលយើងគិតថាវាខុសប៉ុន្តែច្រើនណាស់ពុកម្ដាយខ្លះហ្នឹងជួនកាលជេរកូនខ្លួនឯងអញស្អប់អាកពូចហ្នឹងណាកពូចឯណាគេគាត់អ្នកបកកើតសោះហ្នឹងណាចិត្តខឹងរបស់គាត់ហើយសួរពាក្យហ្នឹងវាចេះពីណាគាត់ចេះពីម៉ែគាត់គាត់ចេះពីអ៊ូគាត់ចេះពីមីងគាត់គាត់ copy យកមកទាំងអស់អាមេរោគប្រហែលគាត់ copy មកទាំងអស់ដល់ទៅវាហឹងសានៅក្នុងគ្រួសារទៅកូនស្ដាប់លែងបានអញ្ចឹងនៅពេលដែលយើងអប់រំកូនមិនបានជួនកាលវាមិនមែនមកពីកូនសុទ្ធទេវាអាច something wrong វាអាចមានអ្វីមួយយ៉ាងនៅក្នុងការអប់រំរបស់យើងពេលតិចយើងអត់ចេះនិយាយមួយកូនដល់ពេលខឹងមិនយើងបញ្ចោហ្មងលទ្ធផលវាអត់ល្អទេបើអាត្មានៅជាមួយញោមអាត្មាអ្វីដែលមានប្រសិទ្ធភាពបំផុតគឺពេលអត់ខឹងពេលក៏អត់ខឹងនឹងក៏យកមកនិយាយមកនោះចេតនាថាស្ដាប់មួយម៉ាត់ចាំមកយកមកយកពាក្យគាត់នឹងថាស្អីអញ្ចឹងណាមកនិយាយពីដល់គេដល់តែបើនិយាយសម្រាប់និយាយកំហែងខ្លាចតែពេលយើងខឹងពួកខ្លាំងដែរខ្លះខំបញ្ចោបញ្ចោកូនអត់ណាម៉ែតែប៉ុណ្្នឹងក៏គាត់បាត់ខឹងទៅលែងអីគេគេស្គាល់ចិត្តដល់តែមនុស្សអត់សំដែងការខឹងឲ្យឃើញនេះហ្នឹងហើយ quiet but powerful ស្ងប់ស្ងាត់ទេប៉ុន្តែមានអំណាចមានពេលខ្លះមានភ្ញៀវមកឲ្យគាត់ខាន់មើលមុខលាំងសំងាត់មិនបាច់មើលសម្លក់ឯណាគាត់ញឹមញឹមគាត់ក្លែងមើលគេឃើញគេក៏ញឹមប៉ុណ្្នឹងដឹងមកមានចាំបាច់ឯងចេះអញ្ចឹងហើយអ្នកខ្លះទៀតនិយាយពីបដៅកូនបដៅប្រអួតគេអត់មានភ្ញៀវអត់វៃកូនទេមានទាំងអស់ក្នុងសង្គមអាត្មាដឹងព្រោះរស់នៅក្នុងសង្គមអាត្មាមានកើតពីលើមេឃណាដឹងតែរឿងហ្នឹងហើយវាអត់មានប្រសិទ្ធភាពទេរឿងអញ្ចឹង
ជាការឆ្លើយតបទៅសំណួរនេះកុំគិតរឿងជាតិមុនធ្វើអីត្រូវគិតថាបច្ចុប្បន្នត្រូវធ្វើអីនេះទៅជាដំណោះស្រាយរដ្ឋធីតាមេរៀនព្រះអភិធម្មទី20សំទី20ជួយដាក់មេរៀនព្រះអភិធម្មជាមេរៀនទី20ផងចាគ្រូបញ្ចូលរួចហើយតែអត់មានមេរៀនដូចមេរៀនទី1ដល់ទី19ទេនឹងចាំមើលចាំឲ្យក្រុមការងារគាត់មើលទៀងលីនៃនៃណៃពិធីបោះបាយបិណ្ឌមិនចាំបាច់តែយើងគ្រប់គ្នាត្រូវធ្វើទេមែនទេហ្នឹងហើយបើសួរអាត្មាសួរអាត្មាធ្វើអត់អត់ហើយអាត្មាដែលបរៀនបងប្អូនកូនក្មួយពុកម្ដាយអាត្មាឲ្យទៅធ្វើទេអត់ដូចគ្នាតែពីមុនគាត់ធ្លាប់ធ្វើមិនដឹងទេប៉ុន្តែតាំងពីគាត់យល់តាមធម៌មកគាត់ជប់ធ្វើអស់ហើយកាលណាពិធីចំពោះអ្នកស្លាប់ច្រើនពេកខ្មែរគិតថាធ្វើឲ្យយើងខ្លាយទៅជាមនុស្សអត់ចេះអាណិតអាសូរគ្នាខ្មែរគិតណាព្រោះអីព្រោះវាភ្ជាប់ដោយពាក្យកុហកនៅនឹងថាបើមិនទៅបោះបាយបិណ្ឌទេប្រែតមករួមមិនឃើញដាក់ប្រាសាឃើញទេអញ្ចឹងសួរថាទៅនឹងដោយចិត្តបន់ឬក៏ចិត្តភ័យចិត្តភ័យហ្នឹងអូទៅនឹងដោយជឿខុសថាប្រែតនោះទៅបោកក្បាលពហិមែនហ្នឹងអាត្មាធ្លាប់សូត្រតាមគេដែរព្រឹកស្មូតហ្នឹងវាមិនយល់កាលនោះយូរហើយចិត្តភ័យភ័យឆ្នាំហ្នឹងប្រែតបុកលួនក្បែរពហិយរងទុកវេទនាស្អីស្អីគេថាកុហកផ្សំទៅអញ្ចឹងដល់ពេលអ្នកទៅមានទៅដោយយល់ដោយសទ្ធាណាវាអត់បើទៅបានស្ដាប់ធោះស្ដាប់អាទៅវាអត់ទៅរងៃទៅបោះខ្លាចតែប្រែតជេរហ្នឹងមកក្មេងក្មេងកលោះកំមទៅបោះទៀតទៅញ៉ែតែគ្នាហ្នឹងបោះគប់ដាក់គ្នាពេញហ្នឹងប្រឡាក់វត្តពេញហ្នឹងរស់ចំណេញវាមិនឃើញមនុស្សប្រកបពីមុនគាត់មិនមែននៅក្នុងលិខិតអញ្ញាតគ្នាទាំងទេមានអាចជានៅផ្សេងនៅស្រុកឆ្ងាយឃើញទៅធ្វើតែឥឡូវនេះវាអត់ចឹងផងប្រឡាក់ពេញទៅវត្តយើងកែប្រែអាហ្នឹងយើងរៀបចំទីហោថាណាចង្ហាន់ប្រសងយើងប្រគេនប្រសងទៅ
អូបើយើងគិតថាចង់ឲ្យមនុស្សកំសត់ទូរគុណយើងរៀបចំឲ្យស្អាតស្អាតជាកញ្ចក់កញ្ចប់ឲ្យមនុស្សក្រីក្រទូរគុណខ្មែរគិតថាល្អជាងទៅបោះអាបាយបិណ្ឌហ្នឹងហ្នឹងយើងជួយចិត្តទៅឲ្យអាមនុស្សមើលមិនឃើញហ្នឹងរបស់មើលមិនឃើញហ្នឹងរបស់មើលឃើញមនុស្សស្រីឃ្លាននៅតាមផ្លូវយើងឲ្យជាងការមរៈមរៀលអីក៏មិនឲ្យអាហ្នឹងឯងដែលពិធីកម្មទាំងឡាយហ្នឹងធ្វើឲ្យមនុស្សទៅជាមនុស្សចិត្តកំណាចទៅជាមនុស្សចិត្តសាហាវដោយសារអីដោយសារឲ្យអីសាធនោមកវិញពិធីកម្មសាធនោតាសែនប្រេនហ្នឹងធ្នោហូតតាសែនហើយសុំមកវិញសែនហ្នឹងសុំវិញតាមនៃណាដែលហៅលះបងហ្នឹងវាអត់ទេវាអត់មានបរិញ្ញាឲ្យមនុស្សចេះលះបងអីទេអត់ទេនឹងប៉ុនដូចគេថាគេមានសេរីភាពក្នុងការជឿសេរីភាពក្នុងការធ្វើតែមានលុយថ្មីប៉ុន្តែនិយាយសម្រាប់តអ្នកណាដែលមានបនិស័យអាចស្ដាប់បានទៅក៏ចេះគិតទៅមើលដូចជាអ្នកយល់ធរប្រមាណទាំងគាត់យល់គាត់ចំណាញ់រហូតហ្នឹងគាត់មានដែលខាតណាគាត់មានដែលទៅអស់លុយអារបស់អត់ប្រយោជន៍នឹងទៀតណាអត់ប៉ុណ្្នឹងហើយចំណាញ់អ្នកណាចំណាញ់គាត់ហ្នឹងមានចំណាញ់ថ្មីចំណាញ់គាត់ខ្លួនឯងហ្នឹងញាតិញោមខ្លះគាត់មកគាត់ថាទាំងយល់ធរមកគាត់ចំណាញ់ចំណេញពេលវេលាចំណេញលុយកាក់ធ្វើថ្លាផ្លូវចិត្តហើយនឹងមិនចំណេញគាត់មានភ័យអីទៀតរហូតដល់ញោមខ្លះគាត់ការកូនគាត់ឈប់រស់ស្អីមើលគាត់ថាតើកូនជីវិតកូនងាប់ទេនេះដល់ថ្នាក់ប៉ុណ្ណឹងប៉ុណ្ណាអាថ្នោអស់ចាស់ក្នុងចិត្តមកណាមិននឹកស្មានថាគាត់អាចមានណាពូជនៃសម្មាទិដ្ឋិកើតឡើងអញ្ចឹងគាត់ហ៊ានថាស្អីមិនមែនរឿងមែននេះទេណាគាត់ច្បាស់ច្បាស់ក្នុងចិត្តរបស់គាត់ភ្លឺឯកើតនៅក្នុងសង្គមមួយដែលនាំគ្នាតែបំវាយគ្នាគ្របគ្នាលឹងវល់ក្បងអស់ហើយមើលធ្វើពិធីអីម្ដងទោះមនុស្សអត់ចង់ចូលពិធីក៏ត្រូវតែចូលដែរព្រោះក្បាលយើងកើតមកក្នុងសង្គមនោះគឺត្រូវរុញយើងឲ្យចូលក្នុងពិធីអស់ហើយហ្នឹងគេមិនបរៀនយើងឲ្យរួបបន់ក្នុងចិត្តណាគេរុញយើងចូលក្នុងពិធីអស់ហើយហ្នឹងទោះនរណាមិនចង់ក៏ដោយតែម៉ែស្លាប់គេរុញចូលពិធីត្រូវយកនេះយកនោះយើងអត់ដែររៀនសោះតាមគេទេដល់អស់រាប់ពាន់រាប់ម៉ឺនមុំតែជាប់បន់មួយគេនេះអើយើងអត់ខ្វល់វារងគ្រោះថ្នាក់ខ្លួនឯងចឹងខ្លះហ្នឹងប្តីប្រពន្ធហ្នឹងនៅមួយគ្នាអត់ចេះសង្គ្រោះគ្នាដល់ងាប់បានធ្វើពិធីឲ្យធំទៅដើម្បីប្រអួតគេទេវាមិនមែនរឿងស្អីទេម៉ែអ៊ូននៅរស់ហ្នឹងម្ដាយមើលម្ដាយអីដល់ពេលងាប់ទៅធ្វើឲ្យនឹងណាស់តែគេមានលុយមានអីគេធ្វើរឿងរបស់គេការនៅរស់ក៏គេគិតស្លាប់ហើយក៏គេគិតអានឹងអត់អីទេជាបញ្ហារបស់គេប៉ុន្តែបើ take អានឹងជាកិត្តិយសជាមុខមាត់ព្រោះតែអានឹងសិតតែរឿង fake ណាអត់មានប្រយោជន៍ទេលេតៃស្ដាប់គុណចាស់បានច្រើនហើយតែពេលមានបញ្ហាផ្លូវចិត្តមកដល់នៅតែធ្វើមិនបានទៀតអានឹងមិនមែនរឿងធ្វើទេដូចថាមានអា introduction នៅក្នុងការស្ដាប់ថ្មដូចស្ដាប់ត្រង់តែស្ដាប់ដើម្បី release ធម្មតាតាមបនតាមអីហ្នឹងហើយវាស្ដាប់កត់ចិត្តជ្រះថ្លាស្ដាប់ពាក្យថាធម្មបទដែលមានរឿងមានរាវមានពុទ្ធិកាយខ្លះស្ដាប់កណ្ដាជាគំនិតរៀងឆ្លាតវាងវៃស្ដាប់អាការឆ្លើយសំណួរនេះតែបើចង់ដោះស្រាយបញ្ហាផ្លូវចិត្តឲ្យវាមានលំនឹងវាទល់តែរៀនពីបរមត្ថរៀនពីចិត្តហ្នឹងហ្មងដូចពេទ្យចឹងចង់ជាបារោគរៀនពីរោគមិនអាច
ចង់ជារោគដើរគិតរោគឯងណាស្អីក៏ដោយចង់ដោះស្រាយអីត្រូវរៀនពីអានឹងចង់ដោះស្រាយសម័យកាចង់ដោះស្រាយគណិតវិទ្យាត្រូវរៀនពីគណិតមិនអាចទៅរៀនប្រវត្តិវិទ្យាឲ្យស្រាប់តែមកធ្វើគណិតចេញវាមិនដែលអូប្របាក់ចិត្តមិនមែនប្របាក់រឿងណាយើងស្ដាប់ជួនកាលយើងចូលស្ដាប់រឿងស្ដាប់អានិសងសិរឿងក្រៅទាំងអស់អានិសងបានប្រមាណរឿងខាងក្រៅរឿងវិសាខារឿងមោកលៀនរឿងណេណារឿងខាងក្រៅវាមិនមែនជារឿងយើងដល់ពេលប្របាក់ចិត្តមិនមែនវិសាខាប្របាក់ចិត្តណាយើងអ្នកប្របាក់ចិត្តហើយយើងទៅស្ដាប់អូវិសាខាសប្បាយច្រាស្ដាប់រឿងវិសាខាទៀតអូស្ដាប់រឿងអនន្តទៀតអូស្ដាប់រឿងពេញយកអត់យកអាប់ផ្លាយទេណាអត់យកអាប់ផ្លាយក្នុងជីវិតយើងគ្រាន់តែព្រោះអរេអត់ឈួរទេនឹងអត់ឈួរទេព្រោះពេលប្របាក់ចិត្តមិនមែនរឿងនឹងអ្នកប្របាក់ចិត្តទេមិនអនន្តអ្នកប្របាក់ចិត្តទេមិនវិសាខាអ្នកប្របាក់ចិត្តទេចិត្តវាប្របាក់ពីក្នុងអញ្ចឹងបើចង់ដោះស្រាយបញ្ហាក្នុងចិត្តវាត្រូវតែរៀនពីចិត្តខ្លួនឯងនឹងតែម្ដងណាដូចលើអញ្ចឹងថាចង់ចេះដោះស្រាយអីត្រូវរៀនពីអានឹងចង់ចេះធ្វើចំណោតចង់ចេះធ្វើគណិតវិទ្យារកចម្លើយអានោះត្រូវនិយាយអានឹងឥឡូវទៅមើលហ្គេមឥឡូវទៅមើលស្អីណាអីថាហីឥឡូវចិត្តប្រឡងហើយចេញចំណោតខ្លាចទៅធ្វើអត់ចេញអត់រៀនទេណាអត់រៀនវាអានឹងទៅធ្វើអីសុបាយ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 បាទសុបាយនឹងដល់ពេលចំណោតវាចេញដល់មានរួចណាដូចគ្នាពេលបាក់បាក់ចិត្តខាងក្នុងតែយើងស្ដាប់ធម៌ភាគច្រើនយើងចូលចិត្តស្ដាប់រឿងខាងក្រៅអញ្ចឹងមិនមានចែកមិនមានផ្លូវឲ្យជ្រើសរើសនឹងចង់ស្ដាប់កំសាន្តរីលីសធម្មតាតាមបនតាមអីធម្មតាធម្មតាចង់កើតជ្រះថ្លាដឹងរឿងប្រវត្តិឬរាវអីស្ដាប់ធម្មបទមានរឿងមានរ៉ាវមានពុទ្ធគាថាចង់ស្លាប់ក្នុងការដោះស្រាយបញ្ហាអីស្ដាប់ថ្ងៃសុខនេះតែអានឹងវាឆ្លាតតែដោះរឿងមុំវមឯណារឿងអីគេរឿងចេះក្នុងរសាអីតិចតួចឹងទៅប៉ុន្តែវាចង់ដោះស្រាយបញ្ហាផ្លូវចិត្តពិតប្រាកដវាទល់តែរៀនពីដំណើររបស់ចិត្តនឹងតែម្ដងសរុបមកវិញចង់ដោះស្រាយអីត្រូវរៀនពីនឹងកំដៅគិចកំដៅគិចតើគិចអត់ទេអត់ចេះហ្មងធម្មតាចង់រៀនចេះភាសាតើរៀនភាសាចង់និយាយភាសាអីរៀនភាសានឹងចង់ដោះស្រាយបញ្ហាផ្លូវចិត្តយើងត្រូវរៀនស្អីខាងក្រៅវាចេះបាត់ប្របាក់ចិត្តហ្នឹងហើយវាយើងអត់រៀនពីចិត្តហ្នឹងផងអើសំបីចិញ្ចឹមសត្វចឹងដែរចង់ចិញ្ចឹមទីរៀនពីសត្វទីចង់ចិញ្ចឹមមន់រៀនពីសត្វមន់ចង់ចិញ្ចឹមគិង្គក់រៀនពីសត្វគិង្គក់ណាដល់ចង់អប់រំចិត្តរៀនពីចិត្តណាតើអត់ស្គាល់ចិត្តប្រហែលវាមិនបានទេណាចឹងដល់ក៏ចឹងអត់លំទនិកាការខាដល់ប៉ុណ្ណឹងហើយហ្នឹងអាជំរាបអ្នកស្ដាប់ទាំងអស់ថាអាត្មាចំណាយពេលសម្រាប់អ្នកណាដែលមានឧបនិស្ស័យស្ដាប់ហើយបើវាស្ដាប់ទៅកោតតបាបទេអាចធឺនបាត់បានអត់បញ្ហាអីទេអាត្មាអត់មានពេលរវល់ទៅឆ្លោះជាមួយទេអាត្មារវល់តែជាមួយអ្នកណាដែលអាត្មាអាចជួយបានអាចបញ្យលបានហ្នឹងជួបគ្នានៅអសប្ដាក្រោយអាត្មាបែរនៅកូរ៉េមិនដឹងថាមានពេលអត់ទេបើអត់មានពេលនឹងនិយាយទៀតតើបើមិនមានទេក៏តាមជាក់ស្ដែងទៅនៅពេលនេះសូមលោកស្កាលីនឹងបានពូលីរីបបានកើតមកជាមនុស្សហើយជាលៀបដល់ប្រសាសរាប់យើងគ្រប់គ្នាហ្នឹងណាកើតមកជាមនុស្សប្រសាពេលមិនបានថាកើតមកជាក៏កើតជាមនុស្សជាកិរិយាដែលកម្របានកើតញោមញាតមិនដែលបានគិតអត់ដឹងទេញោមញាតមើលជីវិតនៅលើផែនដីមិនដឹងប្រមាណ100លានកោតជីវិតទេ
រួមទាំងអស់នោះមិនមែនតែជីវិតមនុស្សទេសត្វដែលឆានដែលធំជាងគេតម្រៃធំជាងគេទាំងអស់ហើយអាហ្នឹងគឺជីវិតដែរអុយតូចតូចបន្ទាប់មកដល់មកក្របីគោឆ្លុះរមាំងប្រះក្តានចែតូចតូចមកសត្វចតវ៉ានរហូតសត្វបាក់សាបស័យជើងពីរជើងបួនជើងច្រើនអីក្តីសត្វវាសត្វលូននៅក្នុងទឹកសត្វតែជីវិតទាំងអស់ជីវិតទាំងអស់ខ្ញុំគិតមកតបមកលោកបែបបែបមានតែមនុស្សមួយទេដែលប្រែគេសត្វមនុស្សសត្វមនុស្សគឺសត្វតែប្រសើរដែលរាជានសត្វដែលមិនប្រសើរទេទេរាជានអាប្រភេទជីវិតនេះវាខុសគ្នាសត្វមនុស្សយើងនេះឆ្អឹងខ្នងបញ្ឈរសត្វដែលរាជានសត្វឆ្អឹងខ្នងផ្ដេកទៅតឹងតឹងអញ្ចឹងទាំងអស់នេះវាខុសគ្នាអាទៅតឹងតឹងទាំងថ្ងៃហ្នឹងអូខុសគ្នាមានយើងប្រសើរជាងគេវាជីវិតរបស់សត្វដែលរាជានក្នុងមនុស្សវាខុសគ្នាថាម៉េចបានជាវាមិនកើតមកជាមនុស្សទាំងអស់ទៅមានដេរិឆានមានមនុស្សថាអ្នកដែលកើតមកជាមនុស្សព្រោះមានអំពើល្អផលកុសលល្អដែលខ្លួនធ្វើហើយនោះជួយត្រត្រង់ឲ្យមកកើតជាជីវិតរបស់មនុស្សរីឯសត្វដេរិឆានมันមានបុណ្យទេមានសេះសល់ផលបាបពីនរកនឹងមកមកកើតក្នុងឋានមនុស្សនេះខ្លះក៏កើតជាប្រែទៅនៅក្នុងភូមិមនុស្សដែរខ្លះកើតជាពូសត្វដែលឆានទៅដែលឆានច្រើនយ៉ាងម៉េចវាអត់កើតជាមនុស្សរួចប្រកមានផលល្អធម្មពលអ្វីល្អដែលត្រត្រង់ឲ្យកើតជាមនុស្សបានហ្នឹងអានេះកើតដែលឆានអសត្វដែលឆានក្នុងមនុស្សវាផ្លាស់ប្ដូរគ្នាផ្លាស់ប្ដូរគ្នាអញ្ចឹងទៅវិញទៅមកនឹងសូមឲ្យញោមញាតិជ្រាបអញ្ចឹងតាមពុទ្ធដីកាពុទ្ធភាសិតរបស់ព្រះសម្មាសម្ពុទ្ធលោកសម្ដែងហ្នឹងវាវិលបានតែយើងបានកើតជាមនុស្សហើយក៏បីថែរសារអត្តភាពរបស់យើងជាមនុស្សហ្នឹងឲ្យគង់វង់ហើយនឹងអាចធ្វើអត្តភាពយើងជាមនុស្សឲ្យខ្ពង់ខ្ពស់ជាងនឹងទៀតទៅពីមនុស្សទៅពីទេជាទេវតាទៅជាព្រះព្រហ្មអីថានេះជីវិតខ្ពស់ជាងយើងហើយកុំឲ្យជីវិតយើងវាធ្លាក់ទៀតទៅជាសត្វដេរិឆានហ្នឹងតែយើងរត់ថែរសារអត់ល្អនឹងធ្លាក់ទៅកាន់ដេរិឆានវាវិលផ្លាស់ប្ដូរគ្នាអញ្ចឹងអានេះសូមឲ្យយើងជ្រាបអញ្ចឹងយើងរសារអត្តភាពយើងដើម្បីកុំឲ្យធ្លាក់ចុះឲ្យនៅត្រឹមមនុស្សឲ្យឡើងខ្ពស់ទៅលើហ្នឹងអីអីដោយសារយើងធ្វើកុសលធ្វើអំពើល្អដោយកាយដោយវាចាចិត្តវាឲ្យស្អាតយថាកម្មាវចរកុសលចិត្តហ្នឹងទៀបបំផុតហើយអាហ្នឹងយើងអស់ជីវិតទៅបានទៅកើតត្រឹមឋានសួគ៌ឋានទេវតា6ជាន់ហ្នឹងកម្មាវចរកុសលចិត្តគឺថ្នាក់ញោមញាតពុទ្ធបរិស័ទហ្នឹងហើយចិត្តជាកុសលហើយជ្រះថ្លាស្អាតហើយមានមេត្តាករណាអបរិជ្ជាអំណោយទានជួយសង្គ្រោះតែជីវិតនោះវាជាប់ជាពាក្យអង្គមគុណ5ហ្នឹងរូបសម្លេងក្លិនរសវាអត់ទាន់ដាច់ទេណៃអានិសង្ឃបានទៅត្រឹមទេវតាខ្ពស់ជាងមនុស្សហើយអានេះគឺថារិះសាអត្តភាពរបស់ខ្លួនឲ្យវាខ្ពស់អញ្ចឹងបើសិនណាជាញោមញាតមិនរសាទេប្រព្រឹត្តតែអំពើបាបដោយកាយដោយវាចាចិត្តចិត្តនឹងគ្មានស្អាតល្អទេតើអស់ជីវិតទៅទៅកាន់អបាយភូមិហើយផ្លូវមាន2ប៉ុណ្ណឹងឯង
តែតែមិនតែបានធ្វើកុសលបានថាប្រកបជាធ្លាក់ទៅអាជីវកម្មផុតទេនឹងសូមឲ្យយើងជ្រាបប្រយ័ត្នតែរសារអត្តភាពខ្លួននឹងឲ្យមានស្ថិរភាពល្អនេះតាមពុទ្ធសាសនាញោមដឹងណែតែឮគេនិយាយទេជាឋានមនុស្សនេះជាឋានកណ្ដាលនេះភាសាខ្មែរតែមានកណ្ដាលមានលើមានក្រោមានមុនមានក្រោយហើយកណ្ដាលក្នុងទីនេះយើងកណ្ដាលគេអាទេវតាប្រិនព្រមនៅលើយើងនរកប្រែតដែលឆាតអសរកាយនៅក្រោមយើងធៀបទាំងពីរនេះទេវតាប្រិនព្រមនឹងនរកប្រែតដែលឆានធម្មពលទៅពីមនុស្សណាអាចមានទៅពីណាទេសត្វធ្វើល្អទៅកាន់ឋានលើទៅអាក្រក់ធ្លាក់ទៅក្រោមមនុស្សសារជាតិពីមនុស្សទាំងអស់នេះអាត្មាប្រាប់មេគាប្រាប់ទ្រឹស្ដីហើយណាញោមណាជ្រើសរើសខ្លួនឯងទៅចង់ទៅណាអាត្មាកណ្ដាប្រាប់ផ្លូវតាមពុទ្ធិកាបបពុទ្ធទេចង់ទៅណាជ្រើសរើសទៅព្រោះយើងមានសមត្ថភាពខ្លួនឯងសម្រាប់ជោគវាសនាខ្លួនឯងគ្មានណាមកសម្រាប់បាត់ទេអានេះសំជ្រាបយ៉ាងបាត់តែយើងសំណាងណាស់បានកើតជាមនុស្សហើយនោះញោមមើលសត្វដេរឆានគូក៏បីនៅជាមួយយើងកើតពីកណើតមកពីពោះម៉ែមកប៉ុណ្ណានៅប៉ុណ្ណាឥឡូវហូតឲ្យតែខៃស្រាប់យើងអត់ទេមនុស្សកើតពីពោះម៉ែមកខ្លួនទៅទីដែលសត្វដេរឆានកើតមកម៉ែនឹងថែរក្សាបីបាច់រក្សាមានសម្ពត្តិមកគ្រប់មកដណ្ដប់បីបងក៏ពីអីសពយ៉ាងណានឹងថែរក្សាវាខុសគ្នាអញ្ចឹងបានចឹងក៏បីថែរសាអត្តភាពជាមនុស្សក៏ឲ្យវាភ្លឺព្រោះมันងាយកើតជាមនុស្សញោមមើលដែលអាត្មាសម្ដែងសត្វដេរឆានប្រមាណលានប្រមាណកោតជីវិតទៅជីវិតប្រសើរមានតែមនុស្សមួយទេអញ្ចឹងប្រយ័ត្នញោមមើលទៅកើតគូក៏បីហ្នឹងធំល្មមគេចាក់កន្លោះចងអតីណារួយទេគេគ្រាវយកពងចេញទៀតផងឃើញណាបានរាគេចង់ស្លាប់អស់រទេះអស់អង្គលអស់រណាភួស្រែលុយទៅស៊ីតាស្រូវសន្ទុងគេមកគុំគេវាយមាត់វាយចំោះទៅទៀតផលវិបាកណាប្រើគេពីក្មេងតែតាចាស់ប្រើគេមកាគេលក់ទៅឲ្យចាមពីឃាតយកសាច់លក់ទៀតញោមអាម្ចាស់អ្នកប្រើគោក្បៃអត់មានមេត្តាករណាធ្វើឲ្យសត្វដែលបំរើខ្លួនមកជីវិតទេគោក៏បីចាំជាស្លូតចាំជាមានភក្តីភាពនឹងម្ចាស់ធ្វើអីក៏មិនដតតែញោមមើលមកប្រើបណ្ដាគេដល់ចាស់ជាតិស្លាប់គេអត់អាណិតទុកឲ្យឈឺស្លាប់ឲ្យចាស់ស្លាប់គេលក់ឲ្យទៅចាមយកទៅពីគេទៀតសួរថានឹងរឿងអីថារឿងបាបកម្មរបស់សត្វនឹងឯងតែមកបាំងមិនឲ្យមនុស្សនឹងមានមេត្តាទៅលើខ្លួនប្រោះតែខ្លួនឯងនឹងឯងអានឹងសមជាមរៀបចាស់បានសម្រាប់យើងកើតជាមនុស្សនេះមានអវយវៈរាងកាយកាយសម្បត្តិក៏គ្រប់គ្រាន់អត់គ្មានវិកលវិការអីទេយើងគ្រប់ទាំងអស់គ្មានជារៀបពីការបាត់ភ្នែកបាត់ឆ្មោះអីទេប៉ុន្តែខ្លះកើតមកជាមនុស្សមានផលវិបាកទីខ្វះដៃខ្វះភ្នែកខ្វះឆ្មោះពីកលវិការពីកំណើតបើនិយាយតែអញ្ចឹងព្រោះថាកើតជាមនុស្សហើយនៅវាមិនទាន់ត្រូវគ្នាទៀតអូខេអត់ខកគ្នាទៀតណាសំញោមញាតជ្រាបចឹងវាផលវិបាកព្រោះយើងញោមញាតមកមានសម្បត្តិគ្រប់គ្រាន់ទាំងអស់កាយសម្បត្តិគ្រប់គ្រាន់គ្មានខ្វះអីទេ
នេះតំណងសូមអជ្រាចាបើអញ្ចឹងបញ្យល់ញោមថាងាយទេកើតមកយ៉ាងនេះមានរូបសម្បត្តិគ្រប់ក្រិតមានបញ្ញាក៏មិនជារឿងធម្មតាទេសត្វតែមានហេតុមានផលអីហើយក្នុងព្រះពុទ្ធសាសនានោះថាយើងសប្បាយរីករាយណាស់ក្នុងកំណើតដែលយើងកើតនៅនេះជាមនុស្សបាត់ខ្លួនកំណើតគឺជាសប្បាយរីករាយតាមរបស់យើងវាមានសម្បត្តិគ្រប់ក្រិតបរិបូរណ៍សម្រាប់ពួកអរ៉ុបមនុស្សទូទៅគេគិតរលឹកត្រេកអរតែថ្ងៃកំណើតគេទេគេអត់បានគិតថាតើមានអ្វីដែលខុសពីនឹងទៀតទេក្នុងកំណើតរបស់យើងហ្នឹងតែសម្រាប់ពុទ្ធសាសនាលោកថាយើងត្រេកអរនឹងកំណើតយើងហើយបានកើតមកជាមនុស្សមានសម្បត្តិគ្រប់គ្រាន់មិនវិកលវិការអីទេរីករាយសប្បាយហ្នឹងតែយើងគិតថាអ្នកណាមួយដែលជាប់តេតងនឹងកំណើតរបស់យើងហ្នឹងអ្នកដែលជាប់តាក់ទងនឹងកំណើតរបស់យើងកើតគឺមាតាអ្នកម្ដាយយើងក្នុងពេលដែលយើងមកទុំពោះគាត់គាត់មានសេចក្តីលំបាកណាស់តាំងពីមួយថ្ងៃរហូត8 9ខែហ្នឹងពុទ្ធសាសនាលោកអាចគិតឃើញឯងកុំត្រេកអរឃើញតែខ្លួនឯងតើអ្នកណាខ្លះដែលជាប់តាក់ទងយើងបាសនាយើងគិតឃើញថាយើងមកទុំពោះម៉ែម៉ែរងទុក្ខវេទនាជាងកាចាញ់កូនក្អួតជាងអោហៀទឹកមាត់បាយក៏បានសម្រានកំលក់អស់កម្លាំងលែហេតុដល់ហើយនាងជាងអល់ឲ្យឃើញកុំអស់តែខ្លួនឯងនឹងណារងទុក្ខជាមួយអឡៅសំរំគៀសេចក្តីពីទុកតណាញោមញាស្ដាប់ឲ្យពុះស្ដាទីតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូព្រោះដូចជាអាកំបាំងណាមានណាដឹងទេព្រះសម្មាសម្ពុទ្ធលោកសំដែងទៅទុករបស់មនុស្សដែលកើតមកនេះមាន12កងមាន2ដណ្ដប់កងជីវិតមនុស្សប៉ុន្តែនិយាយពីទុកដែលធំធ្ងន់ធ្ងន់មានតែ4ទេទុក8ទៀតទុកស្រាលស្រាលពីខាងក្រៅតែផ្ដោះមកតែទុក4កងគឺខ្លួនយើងទុកទី1គឺការកើតទី2ចាស់ទី3ជាធិជំងឺទី4ស្លាប់បើអានឹងទុកធំអបស្រាជីវិតនោះតែសម្រាប់ស្ត្រីឲ្យតែស្រីមានទុក5ទៀតសង្កត់ទៅលើ4មិនថតមិនថតព្រះសម្មាសម្ពុទ្ធលោកប្រាប់ទុកទី1ស្ត្រីនេះទុកនឹងជំងឺប្រចាំខែរោគប្រចាំខែណារោគប្រចាំខែនេះណាជាទុកសម្រាប់ស្ត្រីនាងបដិបជាកោតមីជ្រះថ្លាទៅសំពពុទ្ធដើម្បីបពជាជាភិក្ខុណីព្រះសម្មាសម្ពុទ្ធលោកតានតឹងក្នុងបរិហតិលោកនឹងថាមិនទេឃើញថាស្ត្រីដែលបួសទៅជាលោកសង្ឃស្រីក៏ពិបាកដោយហេតុពីរយ៉ាងហេតុទី1ពិបាកដោយរូបប្រចាំខែហេតុទី2ពួកពៀនវាទៅរំលោភខ្ញុំអត់អាចគួយអស់លីភិរណីអស់លីពពន់លោកឆ្វេងយល់ដោយបញ្ញាញាណយ៉ាងវារឿងក្នុងពុទ្ធសាសនានាងភិក្ខុណីពួកពៀលទៅរំលោភច្រើនណាស់ណាខ្ញុំណាព្រោះនាងពិគុណីស្អាតស្អាតណាស់មានរូបសម្រស់ស្អាតស្អាតណាស់ណាបង
ព្រោះនាងបានសម្រេចធួទៅញ៉ាំងក្រអប់ឡើងពើសមរកាន់តែស្រស់ល្អរីករាយពួកពេលទៅរំលោភណាចាយ៉ារំលោភពំពៀនស្ទាក់តាមផ្លូវចុះលោភតាមព្រៃតែចាប់លោភនឹងដូចនាងពោធិភិក្ខុណីយ៉ាសម្រាប់អរហន្តដើរតាមព្រៃភ្នំសវណ្ណកាបុត្រនិលេងទៅស្ទាក់តាមផ្លូវរំលោភទៅដល់និយាយចែកចង់ស្ងាត់អើយនាងនាងថេរីហើយនាងមានរូបរាងស្អាតល្អសម្ផស្សសម្រស់នឹងគូมันគួរមកបួសទេគួរទៅបរិភោគកម្មគុណក្នុងគេជាគ្រឿងសបាយសម្រាប់រនិយាយលោកចាណាទៅសតិកដាផ្លូវទៅនិយាយទៅសារពីរូបរាងពីម្រាមដៃម្រាមជើងអូទៅសារលំអស់នាងនាងតែចង់ចាប់ទៅសារអើយភ្នែករបស់នាងឲ្យល្អបីដូចជាកូនមរតទៅនឹងគេបាន7ថ្ងៃសើភ្នែកនាងលោមរមិចសវណ្ណកាបុត្រក៏ស្ដាប់មិនបានមិនយល់ទទួលយកមិនបានប្រាប់តែយើងមិនមានរាគៈទេយើងអស់រាគៈហើយកុំអ្នកមកបៀតបៀនយើងដល់ចែកតសាខាងពេកតសាតែភ្នែកល្អនាងលូខ្វេះប្រស្រីទេតែឯងយកទៅបើតាភ្នែកនឹងល្អណាយកទៅលូខ្វេះភ្នែកឲ្យទៅខ្វាក់ណាដល់លូខ្វេះទៅក៏ឈាមណាមែនខ្វាក់សវណ្ណកាបុត្រក៏រំងាប់អរិគៈឈប់មានដល់ឃើញរឿងយ៉ាងឡើយរឿងជាអណតមាលើករឿងនិទានហេតុហ្នឹងណាព្រះសម្មាសម្ពុទ្ធលោកពិបាករឿង2នៅឯសរាពីកូនឯងតម្រឹមនឹងរំពឹងគិតបានដាច់ចិត្តឲ្យបួសនោះបួសទៅមើលអត់មាននៅមែនដាច់ពូជអស់មែនដោយសាររឿងលំបាកហ្នឹងឯងនេះបានថាលំបាកទុកទី1គឺទុករោគប្រចាំខែទុកទី2ទុកពោះពោះជាទុកពុទ្ធសម្ដែងពីពុទ្ធអវៈពុទ្ធអស់ច្បាស់ចាំពោពោះអាត្មាមិនដែលពោពោះតែបើញោមស្រីស្រីធ្លាប់ពោឲ្យដឹងមិនអាត្មារៀបរាប់ហ្នឹងក៏មិនស្មើញោមអ្នកពលត្រូវហ្នឹងអ្ហាអាត្មាថាតើតាមពុទ្ធិការបស់ពុទ្ធិទេលោកសំដែងថាតាមទេពោវាមិនដូចញោមដែលបានពលត្រូវខ្លួនឯងពេលទៅចាប់ភ្លើងយាយដឹងថាក្តៅក្តៅយើងមិនបានទៅចាប់តែអ្នកណាទៅប៉ះភ្លើងមិនដឹងក្តៅអរិញចឹងឯងនេះទុកទី2 8 9ខែហ្នឹងទុកទី3ទុកប្រសោតកូនពេលប្រសោតកូននឹងឈឺពោះហេបុរាណលោកប្រើពាក្យតែឆ្លងទន្លេឆ្លងសមុទ្រឆ្លងទន្លេឆ្លងសមុទ្របើឆ្លងផុតក៏ផុតដូចឆ្លងទៅប៉ះភ្ជុះសង្គ្រាមជុំមៀបបក់ពភ្លុកលិចសំពៅលិចស្រីទៅងាប់ទាំងអស់គ្នាហ្នឹងទុកថាប៉ិនឆ្លងទន្លេឲ្យឆ្លងទន្លេពីបុរាណមិនដូចសប្តាហ៍ថ្ងៃនេះទេណាសប្តាហ៍ថ្ងៃនេះមានគ្រឿងសម្ភារៈគេជួយច្រើនណាស់អ្នកវិទ្យាសាស្ត្រគេបង្កើតជួយសម្រាប់យើងឆ្លងនេះបើពីមុនគឺធម្មជាតិសោះអាត្មាពីក្មេងមិញពោប្រហែលពីអាត្មានេះឡើងអាយុ80ប្លាយប្រហែលពី60ឆ្នាំមុនជាង60ឆ្នាំមុននៅស្រុកអាត្មាមិនមានពេទ្យអីទំនើបទេនៅក្នុងភូមិនឹងមានស្ត្រីមេដាណាដែលប្រសូតកូនមនុស្សមកភូមិប្រមូលគ្នាមកទាំងអស់មនុស្សមកភូមិនឹងមកទាំងអស់មកជួយរងចាំជួយក្នុងការប្រសូតនឹងខ្លាចមានត្រូវការអីអីឲ្យតែឆ្មបអីគ្រូវាថារត់ទៅរោប្រងព្រៀនព្រៀមនេះមនុស្សទាំងអស់មកជួយគេឆ្លងតលេគ្រោះថ្នាក់ធំ
អាឈឺពោះបានបុរាណនោះថាបើចង់ដឹងផ្កឲ្យស្ដាប់ក្នុងពោះបើចង់ដឹងស្លាប់រស់ឲ្យសួរស្រីស្រីចង់ដឹងផ្កទៅស្ដាប់ក្នុងអស្អីទៅកោពោះគ្រីគ្រូគ្រីគ្រូហ្នឹងថាខ្ជិលវារត់ក្នុងពោះវានៅលើគ្រីគ្រូគ្រីគ្រូអូចង់ដឹងស្លាប់រស់ឲ្យសួរស្រីស្រីសួរពេលណាសួរពេលអេពីសូតកូនហ្នឹងឯងងាប់រស់ហើយអានេះបុរាណដូនតាលោកប្រាប់តែអញ្ចឹងទុកនឹងវាទៅងន់ពោះអាប់ងាប់អាប់រស់នឹងនិយាយពីទុកដែលយើងទៅទុំពោះកើតដែលកើតឲ្យកំណើតហ្នឹងមិនស្រួលទេបងទុកទី4ទុកនឹងបំរើស្វាមីបំរើប្តីទុកទី5ត្រូវបែកឃ្លាតចាកពីក្រុមគ្រួសារម៉ែឪទៅនៅខាងប្តីនោះនឹងទុករបស់ស្ត្រីប្រាំនឹងទៀតអាត្មាសំដែងនឹងចង់ឲ្យមនុស្សប្រុសស្ដាប់អាយុពីសក្តីទុករបស់ប្រពន្ធខ្លួននឹងបើបានយល់ចិត្តនឹងប្រកាសជាមនុស្សប្រុសនឹងមិនធ្វើអីផ្ដេសផ្ដាស់ទេប្រកាសជាមានចិត្តមេត្តាត្រាប្រណីថ្នាក់ថ្នមដល់ពរិយារបស់ខ្លួនព្រះគ្នាទុកធ្ងន់ណាស់នឹងសូមឲ្យជ្រាបចាំអីប្រសោតកូនកូនកើតកូនមកហើយប្រហែលខែប្រហែលឆ្នាំត្រឹមលែងពីដៃចេញឲ្យដើរទៅបាន4 5ឆ្នាំអានេះដែលអត់កូនទៅណាមកគេមានដៃបងបោយអីលហើយចង់បងបោយកែក្រៃដៃបងបោយអីមិនក៏បានតែអានេះដែលមានកូនគេមានដៃបងបោយទេរវល់តែដើរអោបដើរកំពីកូននឹងឯងយើងគិតមើលមក4 5ឆ្នាំលំបាកយ៉ាងណាការតែរសារកូនមួយមួយអ្នកអាត្មាលើកមកសម្ដែងក៏ចង់វេកញែកបញ្ជាក់ប្រាប់ដល់ញោមញាតពុទ្ធបរិស័ទទាំងឡាយជ្រាបនឹងសេចក្តីទុកលំបាកដែលកើតតស៊ូតស៊ូថែរក្សាយ៉ាងណាខ្ញុំយកគិតព្រោះថ្ងៃនេះក្រណៃមានសម្ភារៈគេប្រើអាកន្តោបក៏មានគេលក់អរទេសប្រញ្ញានរឹងឲ្យមានអង្គរពីស្មៃខ្ញុំអត់ទេមានកន្តោបដែរទេទៅទិញសម្ពត់ទេឯងទេយកមកហែកធ្វើកន្តោបក្រោបកូននឹងឯងលៀងអាចបាច់នោមក្នុងដៃនឹងឯងបងយ៉ាងវាតស៊ូងាប់រស់ឧបាទាំងនឹងបង្កថានឹងហើយជាគុណឧបការៈដែលមានតាបិតាលោកតស៊ូនឹងថែរសាចិញ្ចឹមកូនមួយមួយមិនរឿងធម្មតាទេរួចអ្នកដែលឃើញគុណឧបការៈរបស់មានតាមានតែពួកសប្បុរសទេណាពួកពាលអសប្បុរសអត់ឃើញទេណាសូមឲ្យយើងជម្រាបពួកសប្បុរសបានឃើញមានឃើញគុណឧបការៈតែពួកអសប្បុរសអត់ទេខ្ញុំវិញនេះខ្លះវាមិនគោរពម៉ែឪផងម៉ែឪទូលមានព្រៀនបដៅទៅតែតឹងតែតេងរីសថ្ងៃមានអកលាថាម៉ែឪដូចជ្រូកដូចឆ្កែអញ្ចឹងទៅទៀតខ្ញុំគិតមើលថាតែយ៉ាងណាទៅពុទ្ធសាសនាពុទ្ធលោកឲ្យតម្លៃមេដាបិតានឹងខ្ពស់ជាងអីទាំងអស់គ្រប់សាសនាណាណាដល់តែគ្មានណាឲ្យតម្លៃទេម៉ែឪឲ្យតម្លៃតែព្រះទេព្រោះគេថាចាំទៅដឹងគុណឯងម៉ែឪនឹងបើស្អីព្រះបង្កើតទាំងអស់ម៉ែឪក៏ព្រះបង្កើតចាំទៅដឹងគុណឯងម៉ែដឹងគុណដល់ព្រះហ្នឹងទៅណាឲ្យទៅអរគុណព្រះតែប្រពន្ធលោកបដិសេធអត់ទេឲ្យយើងដឹងគុណ2ម៉ោងប្រហែលយប់ដឹងហ៎
អូយម៉ោង5ម៉ោង76ដែរគេណាអាសុំបន្តិចទៀតទេខ្ញុំណាខ្ញុំញាតនៅក្បែរហ្នឹងទេអាត្មាបានឆ្ងាយគួរតែអាត្មានឹងសុំចប់មុនដើម្បីទៅស្រុកដល់បានណាបើឡើយមិនទាន់សុំចប់ទេសុំថែមបន្តិចមេត្តាបិតាព្រះសម្មាសម្ពុទ្ធឲ្យលើកតម្លៃខ្ពង់ខ្ពស់ជាងអ្វីទាំងអស់នៅលើដីក្រមេនេះពពុទ្ធលោកឲ្យនាមឈ្មោះមេត្តាបិតាដល់4ពពុទ្ធពនាម10អរហង្គសម្មាសម្ពុទ្ធោពនាម10មេត្តាបិតា4ទី1ឈ្មោះពពពទេវីមេត្តាដល់ពពុទ្ធថានឹងទេវតាដើមរសារកូនមិនបានថាទុកមេដាបេដាជាទេវតាព្រោះទេវតាលោកមានសិល5មានសិលធម៌ក្នុងខ្លួនមេដាបេដាក៏លោកមានសិលធម៌ដែរថែរសាកូនថ្នាក់ថ្នមការពារកូនបំផុតវិញទេវតាម៉ែឪនេះមិនបាច់ចាំកូនសុំបួងសួងបន់ស្រន់អីទេគិតមើលតែការលូតលាស់របស់កូនអញអាយុប៉ុណ្ណេះកូនត្រូវការអីអាយុប៉ុណ្ណឹងគិតអោយទាំងអស់មិនបាច់ចាំសុំបន់ស្រន់ទេណែណែក៏ជួយទេវតាហ្នឹងទេវតាខាងដើមជួយទាំងអស់យ៉ាងប៉ុន្តែអ្នកណាអ្នកកាន់ពុទ្ធសាសនាណាដឹងថាមេត្តាបិតាជាទេវតាទី1របស់កូនដែលប្រពុតលោកប្រាប់អត់ដឹងទេទាំងលោកឪពុកអ្នកម្ដាយចំណឹងថាប្រពុតថាអញជាទេវតាទី1របស់កូនភាគីទាំងពីរអត់ដឹងទាំងអស់អត់ដឹងទាំងអស់ខ្ញុំគិតមើលកាន់ពុទ្ធសាសនាអត់ដឹងនឹងប៉ុន្តែណាសំណោះញោមញាតក៏ប្រាប់ឲ្យដឹងនៅកុំឲ្យវខកមកជាតិនេះតាមណាអត់បានដឹងមុនទៅកាន់លោកខាងមុខហ្នឹងនេះមុនទៅអស់ហើយអត់បានណាដឹងទេនឹងទេវតាទី1ហើយយើងអត់ដឹងទេហើយស្គាល់តែទេវតានៅឯក្រៅស្គាល់តែឈ្មោះមិនដែលឃើញរូបទេគឺមានជំនឿអើយចង់បានអីបន់ស្រន់ឲ្យទេវតាជួយមានទុក្ខភ័យក៏បន់ឲ្យទេវតាជួយរួចទុក្ខបានណៃពីសក់ខ្មៅដល់សក់សក៏មិនដែលឃើញទេវតានឹងយកអីមកអោយប៉ប៉ិនសរសៃសក់មិនដែលឃើញទេប៉ុន្តែมันឈប់ទេនៅតែសំយ៉ាឯងតើតាអស់ខ្យល់បានឈប់សំអុយលោដល់សំខ្ញុំងាប់ទៅយកខ្ញុំទៅដាក់ឋានសួគ៌ណាបងអែបទេវតាអញ្ចឹងទៅទៀតអើយបបាក់ដល់ហើយណាម៉ែញោមសុំឯងទេវតាម៉ែអើម៉ែសុំអីទេអញ្ចឹងអានឹងជំនឿគ្មានណែប៉លទេជំនឿគ្មានណែប៉លគ្រាន់តែធ្វើឲ្យចិត្តវាធ្ងន់ណាស់ទេតែមិនដែលឃើញណាយកឯងរបស់ដែលមានធ្វើខ្លួនឯងទាំងអស់ក្នុងផ្ទះនេះទេវតាក្នុងប៉ណ្ណឹងយកសង្ខេបប៉ណ្ណឹងយកបើនិយាយទៅពេកណាស់ទៀតបើប៉ណ្ណឹងយកចិត្តយកឲ្យឈ្មោះទី2ឈ្មោះថាពុពាចាគ្រូទី1របស់កូនប្រុសស្រីទៀតអរេម៉ែឪក៏មិនដឹងថាអញពពុតជាគ្រូទី1របស់កូនកូនក៏មិនដឹងថាម៉ែឪគ្រូបែអត់ដឹងទាំងអស់ភាគីទាំងពីរហើយញោមញាគិតមើលមកយើងកើតមកយើងចេះដឹងស្គាល់យប់ស្គាល់ថ្ងៃព្រះអាទិត្យព្រះច័ន្ទស្គាល់រូបទាំងអស់ពីសាអ្នកណាអ្នកបង្រៀនយើងហ្នឹងມັນលោកឪពុកអ្នកម្ដាយគ្រូទី1ក៏បង្រៀនណាគ្រូទី2សាលាបង្រៀនក្រោយទេបើគ្រូទី1នេះអប់រំវឹកបើបានហើយមានចរិយាធម៌ល្អហើយសើគ្រូទី1ងាយទេប្រកម៉ែគ្រូទី1គាត់អប់រំគាត់ពាត់បានដែរនេះជាគ្រូទី1របស់កូនកាត់ប៉ុណ្ណឹងយោមិនអោយពឹសស្ដាពេកទេ
ទី3ឈ្មោះថាព្រះព្រំព្រះព្រំព្រោះព្រះព្រំនៅក្នុងឋានព្រំទាំង20ជាន់នោះលោកមានធัว4យ៉ាងដែលជាធัวដែលព្រំត្រូវបដិបត្តិយ៉ាងអក្រិតបំផុតភូមិព្រំឲ្យខ្សោយធัวណាមួយអត់នៅបានទេដាច់ធัวណាមួយត្រូវតែធ្លាក់ចុះពីឋានព្រំមកកាន់មនុស្សធើ4យ៉ាងរបស់ព្រំថាព្រំមកវិហារធើព្រំនោះជាផ្ទះធើនឹងជាផ្ទះវិហារជាផ្ទះរបស់ពួកព្រំគង់នៅនោះព្រំវិហារធើ4មេតាធើទី1មេតាបល័យប្រែជាខ្មែរថាស្រឡាញ់សេចក្តីស្រឡាញ់ស្នេហានោះមេតាបេតានេះលោកស្រឡាញ់កូនប្រុសកូនស្រីរោគទីបំផុតគ្មានទេអត់វាថាប្រវែងចម្ងាយប្រមាណទាំងហុំប៉ុណ្ណាអត់មានស្មានបានទេតែក្រិនតលោកធ្វើការឧបមាឧបមៃឲ្យយើងស្ដាប់ថាស្នេហារបស់មាតាបិតាមកលើកូនប្រុសដូចជាប្របោមាត់របស់ថ្មីញញៀនមើលប្របោមាត់យើងក៏តែគ្នាមិនដែលឃ្លាតពីគ្នាទេចំគ្នាជានិច្ចថ្មីទុកដូចជាកូនមេដានទុកដូចជាប្របោមាត់ជាប់សេចក្តីស្រឡាញ់គឺស្និទ្ធស្នាលមិនចេះអស់មិនចេះខាស់មិនចេះរលាបបាត់បង់ណាទេនៅពូពេញដូចចិត្តយើងនៅលើដីក្រោមមេឃមានណាស្រឡាញ់យើងជាងម៉ែឲ្យទៅគុំទៅជឿទៅទេវតាឯណាស្រឡាញ់យើងទៅហៅឲ្យមកជួយរសារយើងអត់ទេអត់មានទេសូមឲ្យញោមញាតិជ្រាបនៅយើងមានដែលដឹងថាមេត្តាបេតាស្រឡាញ់យើងណាស់ដោយលោកគ្រូធម្មលង្កាលោកថាមិញលោកប្រាពាកទៅលោកស្រឡាញ់ម៉ែលោកណាស្នេហាម៉ែលោកណាលោកនិយាយតែចឹងដល់ណានិយាយចឹងលោកកណ្ដាស្នេហាគូសង្សារអើយប្តីប្រពន្ធស្នេហាស៊ូបដូរជីវិតងាប់គ្នាតែអាត្មាមិនទាន់យល់ព្រមផងទេប្តីប្រពន្ធគូស្នេហាសង្សារស្រឡាញ់គ្នាអាត្មាមិនទាន់ថាមានស្ថិរភាពទេដូចម៉ែឲ្យស្រឡាញ់កូនទេអាត្មាថាស្រឡាញ់នេះបណ្ដោះអាសន្នទេហើយអាត្មាថាស្រឡាញ់នេះបណ្ដោះអាសន្នខ្ញុំទទួលយកបានដែរយល់ទេអឺសាធុមានបញ្ញាបណ្ដោះអាសន្នម៉ៃខ្លាំងមានកូនមួយកូនពីរបាក់មេឃរហ័យព្រៀងចែកផ្លូវគ្នាហើយក្លះមិនទាន់នឹងមានបើទៅតំណែងស្រឡាញ់ពាក្យពឿនគ្នាតែក៏បែកបាក់មេឃឡើយទៀតអានឹងហើយដែលហៅថាបណ្ដោះអាសន្ននោះបើមានដែរបិតាបានលោកសំដាញ់ស្រឡាញ់យើងមានស្ថិរភាពវិញគុំសង្សារប្តីប្រពន្ធចាំឃើញអាយុ70ប្លាយ80នៅឃើញក៏ដឹកដៃគ្នានោះអត់មានស្ថិរភាពបើគាត់ចាអាយុ70 80ឃើញក៏នៅជាមួយគ្នាណាអានោះមានស្ថិរភាពនឹងនិយាយពីមេត្តាបងយកកាត់ផ្លូវនិយាយវិញក៏កាន់ទៅវិញទៀតហើយក៏មិនពិរីវិញទេនិយាយពីកម្មណាធឿនមានសក្តិអណិតអសោកូនតាំងពីយើងទុំនៅក្នុងពោះរហូតដល់ប្រសូតមកបើនៅក្នុងពោះផងអើយគិតអណិតអសោនឹងកូនលំបាកយ៉ាងណាវាចង់ដឹងថាកូនអញប្រុសកូនអញស្រីនឹងទៀតមានសម្បត្តិគ្រប់គ្រាន់ដូចកើតឆែកចំណុះខ្លះមរិយដាជាមើលវាមិនកើតអ៊ីសងៃគេថាតែប្រមាណខែហ្នឹងមើលឃើញដឹងប្រុសដឹងស្រីឯពីមុនអត់ទេបងណាស់គិតតរមៃបងនឹងកូនដល់កូននឹងកើតមកហើយក៏មានករណីធ្វើហ្នឹង
នៅជាទីរក់តូចដាក់ឲ្យដេកផ្ងាទៅហើយកូនអញក្តៅខ្នងដើងក៏ទៅប្រែកូនព្រួលកូនដោយសេចក្តីអនុសោអានឹងចឹងដាក់កូនឲ្យស្ដេកទៅលឺកូនភ្ញាក់ស្រែកយំកំពុងពិសាបាយក៏រិញចានបាយចោលកំពុងធ្វើការក៏រិញឲ្យរត់ទៅមើលកូនខ្លាចមានសัตว์អីមកយាយីក្អែបខ្ទួយអីឬមានអីហ្នឹងនិយាយពីករណីធ្វើហ្នឹងអនុត្តដល់កូនហ្នឹងគេឃើញកូនក្តៅខ្លួនឈឺអីក៏រត់រោពេទ្យរោមកគ្រូឲ្យសម័យមុនមិនដើរបន់ណែអរុកអរៈអ្នកតាទេព្រះឯណាប៉កែទៅបន់អស់ហើយដោយសារខ្លាចកូននឹងបាត់បង់ជីវិតសំពួននឹងឲ្យមកជួយពួននឹងមិនមកជួយអីបើចេះតែរោទៅបើអស់លទ្ធភាពក្នុងសំជានេះករណីវិញមុខទីតាធ្វើគឺសេចក្តីត្រេកអររីករាយតាមសេចក្តីចម្រើនរូតលាស់របស់កូនប្រុសកូនស្រីធំពេញកំមពេញកន្លោះឡើងរូបរាងស្អាតបាតអារួចក៏រៀនសូត្រប៉កែទៀនរួចក៏ស្ដាប់បង្គាប់មាតាបិតាមិនដែលឆ្កោមិនដែលរំលងទេលូទូមានយ៉ាងណាក៏តាមនោះអានឹងក៏ត្រេកអររីករាយសប្បាយប៉ុន្តែកូនអត់ដឹងថាម៉ែឪនឹងសប្បាយនឹងកូនចម្រើនលាស់ល្អទេគាត់ក៏គាត់មិនដែលប្រាប់តែអើយម៉ែនឹងរីករាយសប្បាយនឹងកូនណាចាស្រឡាញ់កូនខ្លាំងឡើយសារកូនអត់ក៏មិនដែលប្រាប់ទេទុកតែខ្លួនគេអាកូនក៏មិនដឹងថាម៉ែឪស្រឡាញ់ឯងទេអត់ដឹងអាទាំងពីរនេះអានេះយ៉ាងឃើញកូនពេញកំមុំពេញមានសមត្ថភាពគ្រប់គ្រាន់ហើយអានេះគេហៅករណាអព្ភព្រហ្មវិហារធ្វើ4របស់ព្រហ្មនឹងមានដែរដែរលោកមានធ្វើ4មកលើកូនដែរនឹងសុំឲ្យញោមញាតជ្រាបចាំបានលោកថាជាព្រះព្រហ្មភាសាកូនប៉ុន្មានពន្រីតិតែប៉ុណ្ណឹងយោទី4ជាអាហុណាយោអាហុណាយោនៅក្នុងសង្ឃៈគុណដែលគេសូត្រអាហុណាយោព្រះអង្គគួយទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិទ្ធិហើយនាំមកបូជាមាតាបិតាលោកប្រពន្ធឲ្យឈ្មោះជាព្រះអរហន្តរបស់កូនណាអណយុណជាបុគ្គលដែលគួរទទួលការក្រាបថ្វាយសំពះអំពីកូនទទួលទេយវត្ថុសពបែបយ៉ាងអំពីកូនដែលនាំមកបូជានោះជាបុគ្គលដែលសមរម្យជាទីប្រពន្ធនេះជាអរហន្តព្រះអរហន្តហើយប្រពន្ធថាមើលឲ្យជាព្រះទី1ណារបស់កូនប្រុសស្រីអត់ថាគាត់ព្រះទី2ទេតែនឹងយើងមានថ្មមកពូលោកឲ្យតម្លៃខ្ពស់ជាងលោកទៀតម៉ែឲ្យជាព្រះទី1អរហន្តរបស់កូនអត់ថាគាត់ព្រះទី2ទេណាលោកប្រាប់តែអញ្ចឹងឲ្យតម្លៃប៉ុណ្ណាលើកបើយើងមានបានទៅដឹងណាមានបានគោរពណាមានដាបអីដែរវិទូទោក្នុងពុទ្ធសាសនាដែលធ្ងន់បំផុតគឺអនន្តរិយកម្ម5នៅក្នុងទោធ្ងន់បំផុតទោទី1គឺមេតុឃាតកូនសម្លាប់ម្ដាយទី2បេតុឃាតកូនសម្លាប់ឪពុកទី3អរហន្តឃាតមនុស្សបរិសុទ្ធសម្លាប់ព្រះអរហន្តទី4លោហិតបាទមនុស្សទៅធ្វើឲ្យប្រពន្ធនឹងចោលទៅឬក៏ទៅប៉ះទៅវាយឲ្យពូលពងរងឈាមមកប្រពន្ធនឹងជាអនន្តរិយកម្មទី4ទី5សង្កភេទបំបែកសង្ឃឲ្យបែកគ្នាវងសង្ឃឲ្យបែកគ្នាតោះនេះធ្ងន់បំផុតដែលអាត្មាលើកមកសម្ដែងក៏ចង់បញ្ជាក់ថាមិនបានមានដាបិតាសម្រាប់ទៅជាអនន្តរិយកម្មព្រោះជាព្រះ
អរហន្តរបស់កូននឹងសូមឲ្យខ្ញុំញាតជ្រាបចាំបានពុទ្ធសាសនាឲ្យតម្លៃមាតាបិតានៅខ្ពស់ជាងគេទាំងអស់នៅលើโลกនេះឯងនៅថាបើកូនប្រុសស្រីណាដឹងគុណគោរពមាតាបិតាថែរក្សាចិញ្ចឹមលោកឲ្យស្អាតល្អក្នុងជីវិតលោករស់នៅប្រពន្ធដូចថាអ្នកនឹងជាកូនដែលថាគាត់ជាសក្តិបុត្រហើយជាពូជរបស់បណ្ដោះទូស្គាល់តែចឹងតបឯលោកមិនស្គាល់ឲ្យតែបកគាត់ណាត់ឲ្យធ្វើអំពើនោះលោកទទួលស្គាល់ថាជាពូជកូនរបស់បណ្ដោះណាឲ្យតម្លៃហើយលោកឲ្យតម្លៃពិសេសទៀតបើញោមញាកូនចៅមានទេវវត្ថុអីជ្រះថ្លាទៅបូជាប្រពន្ធក្ដីទៅប្រគេនប្រសង់ក្ដីបើមានដាវិដៅក៏បីយកទេវវត្ថុទៅបូជាព្រះអរហន្តនឹងមុនសិនសំយោទៅបូជាប្រពន្ធប្រសង់ខាងក្រោយញោមអពុលឲ្យអនុញ្ញាតពិសេសដូចជាពិខុសដែលចេញមានដាវិដៅចឹងដែរអនុញ្ញាតពិសេសនឹងសោអាចគោរពបូជាចឹងអីកូនសំពះម៉ែឪមិនងាយទេណាអាត្មាសង្កេតមើលសំពះម៉ែឪដូចមិនសូវទន់ធ្ងន់សមរម្យទេធ្វើការគោរពម៉ែឪដូចជាមានការអៀនការខឹងថាវាមិនលះវាមិនទន់ព្រាត់ទេសំពះម៉ែឪឃើញសំពះគូរបាំឡើងមករំដូចជាទន់ព្រាត់ជាងមែនទេញោមណាមែនអានេះគូរំវាសំពះអញ្ជើញគាត់ដូចទន់ព្រាត់អើយអើអានឹងអាត្មាសកេតចាសំពះម៉ែអើអែនេះអត់ទន់ព្រាត់ទេបើចឹងរៀនធ្វើម៉េចឲ្យទន់ព្រាត់ល្អជាកិច្ចតបស្នងសងគុណបើលោកលំបាកយ៉ាងណាអាត្មារៀបរើបិសេចក្តីទុករបស់លោកឲ្យស្ដាប់ហើយណាមិញហ្នឹងអាកុំឲ្យម៉ែអើនៅមិនសូវរវល់ដល់ម៉ែងាប់តាំងទៅយំបោកខ្លួនបោកប្រាណនេះណាស្ដីអីអូយយកទឹកភ្នែកទៅបូជាគុណមានទៅបានស្អីតែងអត់ទេអានោះអត់បានទេអញ្ចឹងព្រះសម្មាសម្ពុទ្ធដូចទៅសាថាកូនណាដែលបានចិញ្ចឹមបីបាច់ថែរក្សាមាតាបិតាដោយធ្វើហើយអ្នកប្រាជ្ញទាំងឡាយតែងសរសើរកូននោះក្នុងលោកកៃនេះអនាគតខាងមុខនឹងទៅកាន់សុគតិពេលដែលស្លាប់ទៅកាន់ឋានសួគ៌ដូចទៅសាណានឹងសូមយើងយកជ្រាបវិញថាមាតាអកូនណាដែលដឹងគុណមាតាបិតាទោះបីរស់នៅជាមនុស្សធ្វើកិច្ចការកសិកម្មសេដ្ឋកម្មពាណិជ្ជកម្មចំនួនជួញប្រែមន្ត្រីរាជការអីក៏បានចម្រើនលូតលាស់ជានិច្ចព្រោះធ្វើកតញ្ញូនឹងជួយទ្រទ្រង់អានឹងបើនិយាយតាមចិនអានឹងហំស្រីដឹងគុណមាតាបិតានឹងពុទ្ធសាសនាតាហំស្រីព្រោះធ្វើកតញ្ញូជួយថែរក្សាកូនចៅនោះឲ្យបានរស់ស៊ីចម្រើនលូតលាស់អាទ្រព្យសម្បត្តិសេចក្តីសុខសាន្តឡើងបុណ្យឡើងស័ក្តិណាវិញចិនគេថាម៉ែអើគេងាប់ទៅរត់ដីហុងសុយកប់ទៅគេរោស៊ីកើតមានតែគេនិយាយទៅពុតអត់ទទួលស្គាល់ដែរទទួលស្គាល់កតញ្ញូហុងសុយខ្ញុំចង់បានហុងសុយធ្វើយ៉ាងយល់ដែរហើយណានឹងអាត្មាធៀបឲ្យស្ដាប់ហេកូននោះជីវិតរស់នៅក៏ទេវតារសាដែរសំនឹងពុទ្ធភាសិតត្រង់សំដែងថាបើអ្នកឯងចង់ឲ្យទេវតាជួយអ្នកឯងជួយខ្លួនឯងសិនទេវតានឹងជួយអ្នកឯងតាមក្រោយយើងធ្វើល្អមានធ្វើកតញ្ញូគោរពបូជាព្រះអរហន្តព្រះកលោទេវតាមិនមើលប៉ុណ្ណឹងទេថែរសាយមិនបាច់ទៅបន់ស្រន់ពូសុំអស់ទានអស់ធូបទេតាមបានទេញោមណាទេវតាឃើញមនុស្សពីលដើរមកចាំយើងទេវតាផ្នែកបញ្ជាកុំឲ្យដើរចំយើងឲ្យដើរវាយ៉ាងទៅទេវតាជួយប៉ុណ្ណឹងទៀត
នឹងសំជ្រាបយ៉ាងរួចដល់អស់ជីវិតទៅកាន់សុគតិឋានសួគ៌ប៉ុណ្ណឹងយ៉ាសង្ខេបខ្លីបើប៉ុណ្ណឹងចោះអាសំដែងវិញទីប្រុសយប់ទៅហើយនឹងរឹមដល់ទៅវត្តវិញនឹងពពើងយ៉ាងណាទេនេះញោមផ្ទះនៅចិត្តនេះអីតែអាតាមនឹងយ៉ាងណាទេបងអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបុណ្យខួបកំណើតជូនអាញោមស្រីអបាសិកាខូនសខនដែលកើតឡើងអំពីកតញ្ញូតាធររបស់ព្រះធម្មលង្ការមនីច័ន្ទសុជនព្រះជាគណៈធនកិត្តិយសនឹងជាអតិកាវត្តប្រសាទស្រះកណ្ដាខ្ចាស់នេះចាស់ចាំឈ្មោះទេថាតាខុសពិបាកសម្បំនឹងជីក្នុងឱកាសនេះក៏គួរសំតាមពេលវេលាជាអំពើមួយដែលប្រសើរខ្ពង់ខ្ពស់បំផុតសម្រាប់ពុទ្ធសាសនាដែលព្រះជាគ្រូរបស់យើងទូមានអើយមនុស្សចេះដឹងគុណគ្នាអាការដឹងគុណមិនដឹងគុណមេត្តាបិតាទេអ្នកណាក៏មានគុណយើងដែរតែច្រើនអីអត់ដែលដាច់គ្នាតែមានទាំងអស់បើយើងមិនបានយល់ពេលអស់ទៅហើយមើលទៅមុខញោមញៀនក្តីមិនសូវស្រស់ផងចោលចង្កេះចោលកណ្ដាលក៏បញ្ចប់ទៅតាមគូសំកាលវេលាទៅអញ្ចឹងមុនបញ្ចប់ទេសនាសំប្រមូលកុសលផលបុណ្យដែលកើតពីធ្វើកតញ្ញូនេះបើជូនចំពោះបាសិកាខូនសខនសមបាសិកាធ្វើទឹកចិត្តត្រៃអរិយរាយទៅអនុមោទនាទទួលកុសលផលបុណ្យដែលកូនប្រពន្ធធ្វើកតញ្ញូនេះចំពោះអបាសិកាអបាសិកាពេញចិត្តត្រូវការចង់បានបការៈមូលក៏ចូលសម្រេចទៅតាមទឹកចិត្តអបាសិកាចុះណានឹងអតិកុសលជូនដល់បពការីជនដែលលះលោកទៅកាន់លោកខាងមុខហើយសូមផ្សព្វផ្សាយកុសលផលបុណ្យធ្វើកតញ្ញូនឹងក្តីធម្មទេសនាក្នុងកាលនេះក្តីសូមផ្សព្វផ្សាយជូនដល់បពការីជនទាំងឡាយនៅសពគ្រប់សន្តានទាំងអស់ដែលលះលោកទៅឲ្យក្នុងសង្សារវដ្តនេះម្យ៉ាងសូមជូនពរដល់ញោមញាតិពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ស្ដាប់ធ្វើទេសនាឲ្យចម្រើនលូតលាស់ដោយបញ្ញាដោយអសារៈសំខាន់នៃធ្វើទេសនាក្នុងថ្ងៃនេះនេះអ្វីដែលវាប្លែកចម្លែកដែលមិនដែលឮហើយញោមញាតិបានឮឲ្យដឹងហើយនៅបញ្ញាថ្មីកើតឡើងឲ្យដល់ញោមញាតិទាំងអស់គ្នានឹងឲ្យបញ្ញាកើតឡើងសូមយកទៅបដិបត្តិផងអនុវត្តផងព្រោះក្នុងពុទ្ធសាសនាលោកថាព្រះធម៌មាន3មួយព្រះបរិយត្តិទៅគឺទ្រឹស្ដីមិញនឹងទ្រឹស្ដីអាត្មាសម្ដែងស្ដាប់តើបានទ្រឹស្ដីហើយបរិយត្តិទ្រឹស្ដីយកទៅបដិបត្តិយកទៅអនុវត្តតាមទ្រឹស្ដីនេះទី3គឺបដិវេទធម៌ផលដែលកើតពីការបដិបត្តិមាន3ហ្នឹងហើយក៏ចូលញោមញាតិទាំងឡាយគ្រប់គ្នាចម្រើនលូតលាស់ដោយបញ្ញាបើទៅតាមអរិយធម៌ក្លឹមសាទេសនាក្នុងឱកាសនេះមានបញ្ញាហើយដែលអាចជួយរំដោះខ្លួនមនុស្សឲ្យចេញផុតពីទុក្ខនោះបើធ្វើទេសនាក្នុងឱកាសនេះក៏សន្និបាតថាចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង